អ្នកជំនាញព្រមមានពីដែនកំណត់នៃការផ្គត់ផ្គង់សពាវុធអាមេរិកសម្រាប់អ៊ុយក្រែនអាមេរិកទំនងលែងអាចផ្ដល់សពាវុធទំនើបទំនើបដល់កងទ័ពអ៊ុយក្រែនដោយដែលអាមេរិកកំពុងធ្វើសពថ្ងៃតាមអ្នកជំនាញមកពីវិទ្យាស្ថានសម្រាប់យុទ្ធសាស្ត្រនិងការសិក្សាអន្តរជាតិចំនួនអាវុធក្នុងស្តុករបស់អាមេរិកបានធ្លាក់ចុះដល់ដែនកំណត់មួយដែលតម្រូវឲ្យអាមេរិកត្រូវតែគិតគូរពីផែនការនិងការផលិតដើម្បីបំពេញបង្គ្រប់សពាវុធក្នុងឃ្លាំងឡើងវិញអាមេរិកគឺជាប្រទេសផ្ដល់ជំនួយយោធាធំជាងគេបង្អស់សម្រាប់អ៊ុយក្រែនចាប់តាំងពីផ្ទុះសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនជាមួយនឹងកញ្ចប់ជំនួយច្រើនជាង 16,800 ដុល្លារបើតាមទូលេខរបស់មន្ទីរបញ្ញាការអាមេរិកបានបញ្ជូនគ្រាប់ផ្លោងជាង 800,000 គ្រាប់ទៅឲ្យទីក្រុងគៀវដែលស្មើទៅនឹង 3/4 នៃចំនួនគ្រាប់ដែលសមាជិករបស់អូតង់ទាំងអស់រួមគ្នាផ្ដល់ទៅជួយអ៊ុយក្រែនអាមេរិកបានបញ្ជូនសពាវុធទំនើបទំនើបផ្សេងទៀតដូចជាមីស៊ីលប្រឆាំងរថក្រោះបាញ់ចេញពីលើស្មាឈ្មោះថា Javelin ចំនួនជាង 8,000 ដើមដែលកងទ័ពអ៊ុយក្រែននិយមប្រើហើយនឹងធ្លាប់ប្រើយកឈ្នះទ័ពស្កាត់មិនអោយរថក្រោះរុស្ស៊ីរំកិលចូលទីក្រុងគៀវកាលពីដើមដំបូងនៃសង្គ្រាមសប្តាហ៍នេះអាមេរិកបានបញ្ចេញ 1/3 នៃសពាវុធទំនើបទំនើបរបស់ខ្លួនដូចជាមីស៊ីលបាញ់ពីលើស្មា Javelin Stinger ហើយនឹងប្រព័ន្ធមីស៊ីល HIMARS សម្រាប់ជួយកងទ័ពអ៊ុយក្រែនការចាក់បង្ហូរសពាវុធទៅជួយអ៊ុយក្រែននេះគឺបានធ្វើឲ្យសពាវុធនៅក្នុងស្តុករបស់អាមេរិកកាន់តែខោចហើយនឹងធ្លាក់ចុះដល់កម្រិតមួយដែលធ្វើឲ្យអាមេរិកត្រូវចាប់ដើមគិតគូររកមធ្យោបាយមកបំពេញស្តុកឡើងវិញសម្រាប់អ្នកជំនាញមកពីវិទ្យាស្ថានយុទ្ធសាស្ត្រហើយនឹងសិក្សាអន្តរជាតិលោក Mark Hankin សង្គ្រាមអ៊ុយក្រែនគឺបានធ្វើឲ្យអាមេរិករៀនសូត្រដឹងថាតម្រូវការអាវុធសម្រាប់សង្គ្រាមរវាងប្រទេសមហាអំណាចគឺតែងមានចំនួនច្រើនជាងបរិមាណអាវុធដែលគេស្តុកទុកនៅក្នុងឃ្លាំងលោកស្រី Laura Cooper មន្ត្រីទទួលបន្ទុករុស្ស៊ីអ៊ុយក្រែននៅក្រសួងការពារជាតិអាមេរិកបាននិយាយថាអាមេរិកនឹងនៅតែបន្តផ្តល់ជំនួយយោធាដល់អ៊ុយក្រែនឲ្យបានយូរបំផុតសម្រាប់អ្នកជំនាញខាងលើអាមេរិកទំនងនឹងមិនបញ្ចេញសពាវុធឲ្យអស់ពីក្នុងស្តុករបស់ខ្លួនដើម្បីទៅជួយអ៊ុយក្រែននោះទេដើម្បីអាចនៅបន្តជួយអ៊ុយក្រែនអាមេរិកគឺអាចបញ្ជូនសពាវុធចាស់ៗជំនួសវិញដើម្បីបំពេញសពាវុធនៅក្នុងស្តុករបស់ខ្លួនឲ្យដល់បរិមាណដែលអាមេរិកធ្លាប់មាននៅមុនសង្គ្រាមអ៊ុយក្រែនអាមេរិកគឺត្រូវការជំរុញក្រុមហ៊ុនឧស្សាហកម្មផលិតសពាវុធឡើងវិញនៅបន្ទាប់ពីមានការធ្លាក់ថយចុះសកម្មភាពសឹងដល់សូន្យនៅក្រោយចប់សង្គ្រាមត្រជាក់នៅខែឧសភាកន្លងទៅអាមេរិកបានបញ្ជាទិញអាវុធតម្លៃ$350,000,000ពីក្រុមហ៊ុនផលិតអាវុធដ៏ល្បីឈ្មោះដូចជា Lockheed Martin ជាដើមក៏ប៉ុន្តែអ្នកជំនាញបានវិនិច្ឆ័យតម្លៃឲ្យថាបើទោះបីជាអាមេរិកបញ្ចេញមូលនិធិដ៏ក្រាស់ក្រែលដើម្បីជំរុញការផលិតសពាវុធអាមេរិកគឺត្រូវការពេលវេលាជាច្រើនឆ្នាំទៀតដើម្បីអាចបង្កើនចំនួនស្តុកសពាវុធឲ្យច្រើនដូចដើមឡើងវិញជាក់ស្ដែងអាមេរិកបានផ្ដល់មីស៊ីលប្រព័ន្ធ HIMARS ចំនួន 8,000 ដើមទៅអ៊ុយក្រែនក៏ប៉ុន្តែជាក់ស្ដែងនោះគឺថាក្រុមហ៊ុន Lockheed Martin គឺអាចផលិតមីស៊ីលប្រភេទនេះបានតែ5,000ដើមប៉ុណ្ណោះនៅក្នុងមួយឆ្នាំ